ការបើកបរឆ្លងកាត់ច្រកចង្អៀតមួយចំនួនមានដូចជាផ្លូវដឹងហែមសម្រាប់តែមួយកន្លងទៅឬមួយកន្លងមកដែលច្រកចូលបានត្រឹមតែមួយទួលខ្លួនរថយន្តហើយប្រសិនបើមានរថយន្តដទៃទៀតបើកបញ្ចាស់ទួលមកគ្នាជិះគ្នាបង្កើតក្នុងស្ថានភាពបែបនេះគឺតម្រូវឲ្យយើងថយក្រោយដើម្បីបើកផ្លូវឲ្យរថយន្តមួយផ្សេងទៀតឆ្លងកាត់ដូច្នេះការបើករថយន្តថយក្រោយក្នុងស្ថានភាពផ្លូវចង្អៀតបត់បែនទាំងនោះអាចនឹងពិបាកឬបង្កការប៉ះទង្គិចផ្សេងៗប្រសិនបើយើងមិនជំនាញគ្រប់គ្រាន់នោះទេរថយន្ត Ford Territory ចំនួនថ្មីមួយនេះមានបំពាក់ជូននៅប្រព័ន្ធបើកថយក្រោយតាមគន្លងដើមដោយស្វ័យប្រវត្តិឬក៏យើងហៅថា Reversing ដែលប្រព័ន្ធនេះនឹងដំណើរការដោយស្វ័យប្រវត្តិនៅពេលដែលយើងចេញដំណើរទៅមុខក្រោមល្បឿន15គីឡូម៉ែត្រក្នុងមួយម៉ោងហើយវានឹងធ្វើការចងចាំបានចម្ងាយបើករហូតដល់50ម៉ែត្រចុងក្រោយឯណោះយើងគ្រាន់តែធ្វើការជន់ហ្វ្រាំងនិងដាក់លេខថយក្រោយបន្ទាប់មកចុចប៊ូតុង Active Park Assistហើយជ្រើសយកពាក្យថា reversing នៅលើអេក្រង់លោកអ្នកនឹងឃើញការណែនាំរបស់អេក្រង់ឲ្យប្រឡែងហ្វ្រាំងនិងដៃចង្កូតដើម្បីឲ្យប្រព័ន្ធធ្វើការថយក្រោយតាមគន្លងដើមដោយស្វ័យប្រវត្តិនៅពេលដែលប្រព័ន្ធធ្វើការថយក្រោយហ្វ្រាំង gear ការយកចង្កូតនឹងដំណើរការតាមគំរូដើមចុងក្រោយឬតាមការចងចាំចុងក្រោយនៃប្រព័ន្ធដែលត្រូវបានកំណត់ទុកប្រសិនបើលោកអ្នកប្រើប្រព័ន្ធនេះនៅពេលទៅចេញពីចំណតវានឹងមានបង្ហាញចម្ងាយមកជាមួយនៅលើអេក្រង់ touch screen ថាតើយើងទៅចេញបានប៉ុន្មានម៉ែត្រហើយក៏ប៉ុន្តែប្រសិនបើយើងចេញដំណើរមកបានឆ្ងាយនឹងរៀងយូរដែរហើយនោះវានឹងធ្វើការចងចាំចម្ងាយបានវិញបំផុតត្រឹម50ម៉ែត្រចុងក្រោយប៉ុណ្ណោះជាមួយល្បឿនចុងក្រោយត្រឹម15គីឡូម៉ែត្រក្នុងមួយម៉ោងចុងក្រោយក្នុងកំឡុងពេលប្រព័ន្ធកំពុងតែដំណើរការថយក្រោយលោកអ្នកអាចធ្វើការអន្តរាគមន៍គ្រប់ពេលក្នុងការគ្រប់គ្រងរថយន្តដល់ខ្លួនឯងវិញប្រសិនបើចម្ងាយបើកថយនោះគឺវាល្មមគ្រប់គ្រាន់ទៅនឹងចម្ងាយដែលយើងចង់បាន